រឿងរ៉ាវឆ្នាំឆុងទាំង5ក្នុងឆ្នាំ2023ត្រៀមខ្លួនសែនកាត់ឆុងជាមួយទេវតាថៃសួយលើកទី1នៅក្នុងថ្ងៃទី23ខែធ្នូឆ្នាំ2022នេះឆ្នាំឆុងឆ្នាំថោះឆុង100%នៅក្នុងឆ្នាំ2023សុខភាពនិងគ្រោះថ្នាក់ក្នុងឆ្នាំក្រោយសូមកុំធ្វើដំណើរឆ្លងប្រទេសលើសពីពីដងមានន័យថាគ្រោះថ្នាក់ អាចកើតមានឡើងនៅពេលអ្នកធ្វើដំណើរក្រៅប្រទេសលើកទី3ដំណើរកម្សាន្តក្នុងស្រុកកុំទៅកាន់ដំបានប្រៃភ្នំដំបានចូលត្រជាខ្លាំងអាចឲ្យអ្នកជួបបញ្ហាតាមផ្លូវឬអាចបះពាល់ដល់ជីវិតទៀតផងអ្នកកំពុងពពោះឬមានបញ្ហាបំណុលអាចមានការប៉ះពាល់ដល់ផ្លូវអារម្មណ៍យ៉ាងខ្លាំងដូច្នេះអស់លោកអ្នកគួរតែតាំងចិត្តសតិឲ្យបានល្អបំផុត បញ្ហាស្នេហានិងលុយកអ្នកនៅលាវអាចជួបមនុស្សដែលខ្លួនពេញចិត្តប៉ះចំប្តីគេឬប្រពន្ធគេឬមនុស្សដែលមានម្ចាស់ហើយមុនដាក់ចិត្តស្រឡាញ់សូមសិក្សាពីគេឲ្យបានច្បាស់លុះសិនបើមិនដូច្នេះទេអ្នកខាត់បងពេលវេលាខ្លួនប្រានឬអាចមានកូនជាមួយគេបើធ្ងន់គឺសម័យខ្លួនអាចជ្រើសរើសជ្រើសចំក្រោយគឺសម្រាប់ខ្លួនតែម្ដង អ្នកដែលមានគ្រោះអារម្មណ៍អ្នកអាចបែកគំនិតលួចតាក់ទងអ្នកថ្មីលួចលាក់ក្បត់ចិត្តប្តីឬប្រពន្ធខ្លួនឯងអាចលែងលះគ្នាទៀតផងឆ្នាំក្រោយអាចចំណាយធំបំផុតគឺលើសុខភាពសមាជិកគ្រួសារខ្លួនឯងច្រើនតែម្ដងហាមវិន័យប្តីប្រដាសមករបរនិងការងារប្រជិតលើពីកសម្ដីបន្ទិចជាមួយអ្នករួមការងារប្រជិតលើការវិន័យលែងសោយរបស់អ្នក ពុកគេអាចប្រកានច្រើនធ្វើឲ្យអ្នកត្រួតមិនបានក៏បោះបង់ការងារតែម្ដងបើអ្នកឈប់ព្រៀមព្រៀមដោយចិត្តខឹងយ៉ាងហោច6ខែក្រោយទៅអាចរកការងារថ្មីធ្វើបានមកក្របបោះវិញសូមប្រយ័ត្នកូនចៅធ្វើស៊ីរហូតដល់បាត់លុយបាត់ទេជនអាចបាត់ហាងតែម្ដងឆ្នាំឆងឆ្នាំរកាឆង100%នៅក្នុងឆ្នាំ2023សុខភាពនិងគ្រោះថ្នាក់ ក្នុងឆ្នាំក្រោយអ្នកអាចពិបាក껫ជាពិសេសមនុស្សចាស់ព្រោះខួរក្បាលអ្នកត្រូវកឹតដោះស្រាយបញ្ហាជាច្រើនអ្នកអាចកឹតអវិជ្ជមានច្រើនរហូតធ្វើឲ្យអ្នកភ័យខ្លាចក្នុងការរៀននៅដូចនេះអ្នកត្រូវជែកបែងចែកអារម្មណ៍ខ្លួនឯងដោះស្រាយបញ្ហាម្ដងមួយម្ដងមួយរហូតអស់ដោះបានបំណាដោះប៉ុណ្ណឹងទៅគ្រូថ្នាក់អ្នករ៉ូស៊ីលេងលបែង អ្នកអរអុកស៊ីបោកគេអ្នកដណ្ដើមប្តីគេឬប្រពន្ធគេអាចត្រូវបានបកស្បែកមុខរហូតកើតហឹង្សាឲ្យមានរបួសទៀតផងបញ្ហាស្នេហានិងលុយកាក់អ្នកនៅល িউ មុនដាក់ចិត្តស្រឡាញ់នរណាសូមប្រកាសចិត្តខ្លួនឯងព្រោះអាចជួបមនុស្សបោកប្រាស់ដើម្បីតែអារម្មណ៍គេមួយពេលមួយពេលជាពិសេស project បច្ចុប្បន្នប្តីប្រពន្ធដែលឆ្លោះគ្នាមិនទាន់លែងលះដាច់ស្រេច ចំណងក្រោយគេបែកពីយើងទៅរកអ្នកចាស់វិញអ្នកអាចឈឺចាប់ឬខាតបង់ខ្លួនប្រែនអ្នកមានគ្រោះសារហើយសុំទុកចិត្តប្តីប្រពន្ធឯងព្រោះលោកអ្នកអាចមានអ្នកជំនាញហើយតាមអំបែកចាស់រោគអ្នកសរុបមកប្រយ័ត្នជុនទី3លុយកាក់ចំនួនធម្មតាចំណាយច្រើនបន្តិចសុំຈັດចាយឲបានល្អហាមលេងតុងទិនវិនិយោគផ្លូវកាត់ឆាប់មានប្រយ័ត្នខាតបង់ មុខរបរនិងការងារជាបុគ្គលិកធ្វើការឲ្យគេអ្នកអាចរវល់ជាមួយការងារអ្នកដតៃច្រើនជាងការងារខ្លួនឯងហើយការងារល្អស្ណារដៃបានគេតែបើការងារនោះខុសវិញអ្នកគឺជាអ្នកទទួលបន្ទុកជំនួសគេធ្វើតែរឿងខ្លួនឯងឲ្យបានល្អទៅបានហើយកុំខ្វល់ពីគេច្រើនពេកគ្មានប្រយោជន៍ទេអ្នករកស៊ីកុំកាត់ស្តុកច្រើនពេកអ្នកត្រូវចាំថានៅក្នុងឆ្នាំនេះ ទํานេញដែលមានការកាត់ស្តុកច្រើនគឺជាទํานេញដែលពិបាកលក់ចេញបំផុតតែបើអ្នកទៅតែញតិចតិចយកមកលក់ជាបន្តបន្ទាប់គឺអាចលក់ដាច់វិញមិនចាំងទៀតកុំចង់បានប្រាក់ចំណេញច្រើនយកលុយទាំងអស់ទៅដាក់អាចធ្វើឲ្យខាតបង់សឹងតែអស់ពីខ្លួនអាលីងតែម្ដងឆ្នាំឆងឆ្នាំអមមីឆង100%នៅក្នុងឆ្នាំ2023សុខភាពនិងគ្រោះថ្នាក់ នៅក្នុងឆ្នាំនេះអស់លោកអ្នកមានបញ្ហាសុខភាពផ្លូវអារម្មណ៍ធ្ងន់ធ្ងរជួនកាលរឿងមិនគួរឲ្យអ្នកកត់សោះក៏យកមកកត់យ៉ាងធ្ងន់ឃោរដែរមនុស្សដែលធ្លាប់ស្លូតបូតប្រែជាកាចសាហាវអារម្មណ៍ឆេវឆាវខ្លាំងជាងមុនរហូតអាចបងកកជាគ្រឧធណៈដល់ខ្លួនឯងទៀតផងគឺអាចបងកជាហឹង្សាគេអាចបដឹងឡើងទឡាការកលួយសងចង់របូតខៅហើយពេលបើបបសំប្រុងប្រយ័ត្ន បើអ្នកបើបរប្រហើនហើយជីកប៉ះពណ៌អ្នកដតីគេអាចដេញគប់ដេញបុករហូតប៉ះពណ៌ដល់ជីវិតបញ្ហាស្នេហានិងលុយកាក់ធ្លាប់ដែរជាប្តីឬប្រពន្ធដែលមានចរិត slot boat សុខភាពយល់ចិត្តប្តីឬប្រពន្ធស្រឡាញ់កូនស្រឡាញ់គ្រួសារប្រែជាមនុស្សដែលកាចស្រែកដាក់ប្តីស្រែកដាក់ប្រពន្ធវាយកូនយំពេញផ្ទះ គ្រូសានិយាយគ្នាមិនចេះត្រូវគ្រូសាអាចបែកបាក់គ្នាទៀតផងក៏មានដែរអ្នកនៅលាវអាចពិបាកជួបគូបន្តិចនៅក្នុងឆ្នាំនេះអាចនិយាយបានថា10អ្នកមានតែម្នាក់ទេដែលរកបានឃើញគូរីឯ9អ្នកទៀតបន្តភៀបនៅលាវទៀតចោះ អ្នកអាចត្រូវបានចាយក្នុងប្រព័ន្ធទូឡាការចាយក្នុងរឿងក្តីក្តាមច្រើនអ្នកត្រូវចាយលុយសងទៅកាន់អ្នកដតីដោយអ្នកមិនចេះតុបអារម្មណ៍មុខរបរនិងការងារអ្នកជាអាជីវករដកស៊ីអ្នកអាចធ្លាក់ចំណូលបន្តិចព្រោះបើអ្នកតុបអារម្មណ៍មិនបានល្អនោះអត្តចិត្រនរបស់អ្នកអាចធន់ជាមួយទឹកមុខរបស់អ្នកក៏ឈប់ពេញអីវ៉ាន់អ្នកទៀតផងដូច្នេះ សម្ raints ចិត្តធ្វើអ្វីៗក៏ដោយបើអ្នកកើតអារម្មណ៍ល្អសូមអ្នកតើជិញទៅលំហែអារម្មណ៍អ្វីផ្សេងសិនចុះវាគ្រាន់ជាងន័យដោះស្រាយទាំងចិត្តគំហឹងធ្វើឲ្យរឿងកាន់តែធំឡើងធំឡើងជាបុគ្គលិកវិញអាចមានចំនួនជាមួយបុគ្គលិកគ្នាឯងជាប្រចាំរួមទាំងរឿងដែលអ្នកទៅបះពាល់ដល់គេរឿងដែលគេមកបះពាល់អ្នកវិញនឹងថ្នាក់ដឹកនាំចាប់ផ្ដើមស្អប់អ្នកជាមិនខានឆ្នាំឆងឆ្នាំជូត ចំណូល50%នៅក្នុងឆ្នាំ2023សុខភាពនិងគ្រោះថ្នាក់នៅក្នុងឆ្នាំនេះអ្នកអាចឈឺជំងឺតូចតាចដូចជាឈឺក្បាលឈឺធ្មេញរមាស់ស្បែករបួសមុតដៃមុតជើងតូចតាចជាប្រចាំបន្តបន្តប្រហូតដល់តែឆ្នាំដូចនេះសមអ្នកប្រចាំប្រចាយឲ្យបានខ្ពស់បំផុតអ្នកមានចំនួនប្រចាំកាយវិញអាចធ្វើទុកយ៉ាងតិច៣ដង បាទមិនចង់ចំណាយលុយច្រើនពេកជំងឺធ្វើទុកម្ដងម្ដងសូមបន្តរក្សាសុខភាពឲ្យបានល្អឈឺតិចតិចក៏ទៅរកប៉ែទៅគំទ្រាំទុកក្នុងចិត្តបញ្ហាស្នេហានិងលុយកាក់បើមានចំណងចង់ជួស្តីដណ្ដឹងកូនគេឬមានបំណងក្នុងការរៀបការនៅក្នុងឆ្នាំនេះសូមសិក្សាឲ្យបានច្បាស់លាស់ព្រោះថាអាចបែកគ្នាដោយសារចាស់ចាស់និយាយគ្នាមិនត្រូវនៅពេលជួស្តីដណ្ដឹងតែម្ដង សម្រាប់អ្នកនៅលាវនៅក្នុងឆ្នាំនេះកម្មាព្យាយាមរកគូស្នេហ៍អីព្រោះអាចស້າງរបបបេះដូងច្រើនដងឲ្យ90%ជាគូដែលមិនសាក់សមជាមួយអ្នកនោះទេនៅលាវមួយឆ្នាំទៀតសិនតើលោកគ្រូហុងសុយសំហាមដាច់ខាតប៉ុន្មានចំណុចនេះហាមដាក់ទុនរកស៊ីហាមពង្រីករបររកស៊ីបច្ចុប្បន្នហាមឲ្យអ្នកដទៃខ្ចីលុយប្រយ័តគេខ្ចីមិនសងបើអ្នកទៅទីលុយនោះ គេអាចចោតជើងក្នុងរឿងអ្វីផ្សេងវិញមុខរបរនៃការងារសម្រាប់អ្នករោគស៊ីបាន3ឆ្នាំជាប់ក្រាំគឺជួបបញ្ហាដៃគូប្រកួតប្រជែងធ្វើល្បិចធ្វើស៊ីមុខរបរអ្នកអាជីវកម្មរបស់អ្នកអាចត្រូវបានគេចោតប្រកិនសម្រាប់អ្នកដែលកើតនៅក្នុងឆ្នាំជូតហើយចេញរោគស៊ីចាប់ពី3ឆ្នាំឡើងទៅអាចនយ័យមិនសូវមានបញ្ហាប៉ុន្មាននោះទេ គឺអាចនិយាយបានថារីកចម្រើនបានក្រាន់បើតែត្រូវប្រងប្រជាតជាមួយបុគ្គលិកដែលទៅតែចូលធ្វើការថ្មីថ្មីអ្នកធ្វើការអវ័យត្រូវប្រងប្រជាតជាទីបំផត់ជាពិសេសរឿងលុយកាក់ព្រោះអាចត្រូវបានគេទម្លាក់កំហុសដាក់ចោលប្រកັນពេញទំហឹងជាអ្នកត ту រងថ្មបាក់ពីអ្នកដតីឆ្នាំឆောင်းឆ្នាំរងឆောင်း50%សុខភាពនិងគ្រោះថ្នាក់បញ្ហាសុខភាព អាចកើតជំងឺបាក់ទឹកចិត្តហើយបើមនុស្សស្រីវិញដែលមានអាយុចន្លោះពី24ឆ្នាំដល់60ឆ្នាំគឺអាចរកឃើញថាអ្នកមានកើតជំងឺរោគស្ត្រីនិងដុំសាច់ដុំគិះនានាតែបើអ្នកដែលកំពុងមានជំងឺទាំងអស់នេះស្រាប់គឺអាចធ្វើຕົកធ្ងន់នៅក្នុងឆ្នាំនេះគ្រូថ្នាក់វិញ អ្នកអាចជួបគ្រោះថ្នាក់ចរាចរណ៍នៅពេលដែលអ្នកស្វឹងឬត្រូវបុគ្គលដែលស្វឹងស្រាបើកបបមកបុកបះត្រូវតែក្នុងចំណោមមនុស្ស១០នាក់មានម្នាក់អាចបះពួរដល់ជីវិតបញ្ហាស្នេហានិងលុយកាក់សុភមង្គលក្នុងគ្រួសារអ្នកអាចមិនសូវល្អនោះទេភាកចរានប дый ប្រពន្ធឆ្លោះគ្នា ព្រោះតែរឿងក្រៅក្រសារព្រះចរើនសូមប្រងប្រយ័ត្នជាមួយសាច់ញាតិបងប្អូនខ្លួនឯងដែលមានអ្នកចិត្តមិនល្អចារុកបដីប្រពន្ធអ្នកហើយក្រៅពីបងប្អូនក៏មានមិត្តភក្តិផងដែរឆ្នាំនេះកុំຕົកប ẫ យសំខាន់ជាងគ្រួសារពេក project លែងមានគ្រោះសាលែងមានផ្ទះនៅក៏ព្រោះដោយសារតែអ្នកផ្ដាល់តម្លៃអ្នកក្រៅខ្លាំងជាងគ្រោះសាបញ្ហាលួចកនៅក្នុងឆ្នាំនេះជាពិសេសចន្លោះខែ4ដល់ខែ8ច្រកចំនួនរបស់អ្នកអាចជួបការរាំងស្ទះបន្តិចកំទ وق ចិត្តមនុស្សជញ្វិញខ្លួនពេកមករបរនិងការងារទាំងការងារនិងមករបរសូមឲ្យមានការប្រុងប្រយ័ត្នជាមួយបុគ្គលិកក្រោមមង្គប ព្រោះទំញអ្នកដំណងរបស់អ្នកជាមួយពួកគេនៅក្នុងឆ្នាំថ្មីនេះគឺនៅមានកម្រិតមួយដែលគួរឲ្យមានការប្រងប្រជាតបំផត់សូមឲ្យមានការប្រងប្រជាតពាកសម្ដីជាពិសេសក្រសែភ្នែករបស់អ្នកដែលសម្លឹងមើលទៅកូនចៅរបស់អ្នកហើយប្រសិនបើអ្នកមិនผ่านប្រជាតលើរឿងនេះបញ្ហាទាំងអស់នេះ ក៏អាចកើតរឿងធំឡើងរហូតដល់មានអំពើហិង្សារវាងកូនចៅជាមួយថៅកែតែបើអ្នកចេះគ្រប់គ្រងបញ្ហាទាំងនេះបានល្អនោះអាចធានាបានថាមុខរបរនិងការងារប្រកបជាប្រចាំបានមិនមានឧបសគ្គអ្វីនោះទេ